ជំរាបសួរសូមស្វាគមន៍កាន់ Channel របស់ខ្ញុំថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយនឹងបង្ហាញអ្នកទាំងគ្នាពីរបៀបភ្ជាប់គម្រោងដូរលុយប្រចាំខែរបស់ Metfone 5ដុល្លារនិងរបៀបបាញ់លុយដោយមិត្តភ័ក្តិរបស់យើងសម្រាប់ធ្វើការលេងអ៊ីនធឺណិតពេញ30ថ្ងៃបន្ទាប់ពីយើងធ្វើការដូរលុយ5ដុល្លាររួចឥឡូវយើងចូលទៅធ្វើការភ្ជាប់គម្រោងដូរលុយ5ដុល្លារសម្រាប់ធ្វើការលេងអ៊ីនធឺណិតប្រចាំខែរបស់ Metfone ទាំងអស់គ្នារបៀបភ្ជាប់5ដុល្លារសម្រាប់លេងអ៊ីនធឺណិតប្រចាំខែនោះគឺយើងធ្វើការចុចផ្កាយ133ផ្កាយលេខ5ត្រង់ជ្រុកហើយយើងចុចបញ្ជូនទៅនោះយើងនឹងបានជាប់នៅគម្រោងដូរលុយប្រចាំខែរបស់ Metfone សម្រាប់ធ្វើការលេងអ៊ីនធឺណិតបានរយៈពេល30ថ្ងៃនឹងដោយជោគជ័យហើយមួយវិញទៀតបន្ទាប់យើងធ្វើការដូរលុយរួចយើងធ្វើការបាញ់លុយដែលយើងដូរបានទៅឲ្យមិត្តភ័ក្តិរបស់យើងសម្រាប់ធ្វើការលេងអ៊ីនធឺណិតបានរយៈពេលវែងដូចយើងផងនោះគឺយើងធ្វើការចុចរបៀបបាញ់លុយទៅឲ្យមិត្តភ័ក្តិរបស់យើងតើយើងធ្វើការដូររួចគឺយើងធ្វើការចុចផ្កាយមកលេខ133ផ្កាយលេខទូរស័ព្ទមិត្តភ័ក្តិរបស់យើងដែលអ្នកដែលទទួលលុយហ្នឹងឧទាហរណ៍ថា097ប៉ុណ្ណេះទៀតមកនឹងគឺជាលេខឧទាហរណ៍ទេហើយយើងដាក់សញ្ញាផ្កាយតើមកយើងចុចលេខ1ផ្កាយហើយលេខ5មកត្រង់ជ្រុកហើយយើងចុចបញ្ជូននោះយើងនឹងបានភ្ជាប់បាញ់នៃការបាញ់លុយទៅឲ្យមិត្តភ័ក្តិរបស់យើងដោយជោគជ័យហើយមិត្តភ័ក្តិរបស់យើងអាចលេងអ៊ីនធឺណិតបានរយៈពេល30ថ្ងៃស្មើនឹងយើងផងដែរហើយសូមអានម្ដងទៀតរបៀបបាញ់លុយទៅឲ្យមិត្តភ័ក្តិរបស់យើងក្នុងគម្រោងដូរលុយ5ដុល្លារយើងលេងអ៊ីនធឺណិតប្រចាំខែនោះគឺយើងធ្វើការចុចផ្កាយ133ផ្កាយលេខមិត្តភ័ក្តិរបស់យើងគឺលេខទូរស័ព្ទមិត្តភ័ក្តិរបស់យើងផ្កាយលេខ1ផ្កាយលេខ5ត្រង់ជ្រុកហើយចុចបញ្ជូននោះមិត្តភ័ក្តិរបស់យើងនឹងទទួលបានលុយតែម្ដងហើយបន្ទាប់មកគឺយើងធ្វើការឆែកមើលលុយដែលយើងមាននៅក្នុង balance លុយដែលយើងបានដូររួចវិញគឺយើងធ្វើការចុចផ្កាយ133ផ្កាយ097ត្រង់ជ្រុកហើយចុចបញ្ជូនទៅនោះយើងនឹងឃើញលុយដែលមាននៅក្នុងគណនីរបស់យើងតែម្ដងហើយមួយវិញទៀតរបៀបឆែកមើលលេខទូរស័ព្ទខ្លួនយើងនៅក្នុងប្រព័ន្ធ Metfone ហ្នឹងគឺយើងធ្វើការចុចផ្កាយ99ត្រង់ជ្រុកហើយចុចបញ្ជូនទៅនោះយើងឃើញលេខទូរស័ព្ទរបស់យើងហើយបើសិនយើងចង់ធ្វើការឆែកមើលឈ្មោះអ្នកប្រើលេខទូរស័ព្ទវិញគឺយើងធ្វើការចុចផ្កាយលេខ200ត្រង់ជ្រុកហើយចុចបញ្ជូនទៅនោះយើងនឹងឃើញលេខឈ្មោះអ្នកប្រើលេខទូរស័ព្ទហ្នឹងហើយមួយវិញទៀតបើសិនយើងចង់ធ្វើការផ្ដាច់នៅគម្រោងដូរលុយហ្នឹងយើងចង់ធ្វើការផ្ដាច់គម្រោងដូរលុយហ្នឹងវិញគឺយើងធ្វើការចុចផ្កាយ133ផ្កាយលេខ02ដងត្រង់ជ្រុកហើយចុចបញ្ជូនទៅនោះយើងនឹងបានធ្វើការផ្ដាច់នៅគម្រោងដូរលុយនឹងដោយជោគជ័យអញ្ចឹងវីដេអូនៃការបង្ហាញពីវិធីភ្ជាប់គម្រោងដូរលុយប្រចាំខែ5ដុល្លាររបស់ Metfone និងរបៀបបាញ់លុយទៅឲ្យមិត្តភ័ក្តិរបស់យើងសម្រាប់លេងអ៊ីនធឺណិតគឺសូមចាប់ត្រឹមហ្នឹងសូមអ្នកទាំងអស់គ្នាចូលរួមចុចអក្សរ Subscribe និង Like នៅខាងក្រោមវីដេអូនេះផងសូមអរគុណ